នេះគឺជាលើកទី1ហើយក្នុងឆាកជីវិតរបស់ខ្ញុំដែលខ្ញុំបានជិះម៉ូតូទឹកទំនើបធំហើយកំពុងខ្លាំងហើយល្បឿនលឿនបែបនេះអុយវាអញវាទូសាប់អញជម្រាបសួរបងប្អូនទាំងអស់គ្នាបាទនេះគឺជាវីដេអូបាទសកម្មភាពខ្ញុំបាទបានទៅដល់បរិយាប្រទេសថៃហើយមកថ្ងៃនេះគឺថាក្រុមការិយាគ្រប់ដៅត្រូវបានអញ្ជើញពីបងប្រុសបាទសាលីអូមឺតបងប្រុសសាលីអូមឺតនេះគឺជាជម្រើសជាតិបាទម៉ូតូទឹកកម្ពុជាហើយគាត់គឺជាអ្នកមានស្នាដៃខ្
ຕັ້ງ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 
បន្តទឹកហើយបាទនេះដំបងគឺនេះក៏ជំនឿជាតិដែរអូនក៏ជំនឿជាតិដែរបាទសិតតែជំនឿជាតិទាំងអស់បាទសិតអ្នកមានស្នាដៃជួនជាតិបាទខ្លាំងខ្លាំងមែនតើនេះដំបងយកតយហិនជីទេគឺថាអូននឹងដឹកសិនបាទអររីវាកាត់ទូរស័ព្ទថតរហូតទាំងបាទអាកបោវីដេអូដំបងធ្លាក់ទូរស័ព្ទអាសាចទឹកចូលវល់វាបាទឥឡូវចាប់ដាប់ជីហើយបាទអូបងប្អូនគ្នាបាទនេះសិតសឹងតែជាកីឡាករម៉ូតូទឹកជំនឿជាតិរបស់យើងហើយមកជីសរហោះស្លូស្លូចឹងអូសាហាវសាហាវណាស់ប៉ុន្តែខ្ញុំឲ្យគេថតនឹងគេថតបាទអ្នកនៅថតចេះថតបងមិនខ្វល់ឲ្យកាត់ទូរស័ព្ទថតថតស្អាតអូយបងប្អូនអើយឃើញលឿនលឿនលឿនសាហាវណាស់មិនដបងខ្ញុំមកយឺតយឺតបន្តមកបាទខ្ញុំហ៊ានជីបាទនេះអាក្តីបាទក្តីអើយអែមគេណាស់បាទហើយនោះត្រាយាកោបាទនេះសាក្រមផ្កាយគ្រប់ដៅបាទអានេះមើលមេឃាអូនោះមើលមេឃាត្រាយាកោហើយនេះអាក្តីបាទសុបាយគេណាស់បាទហើយវីដេអូនេះជម្រាបជូនបងប្អូនហើយតិចចូលមានបងប្អូនណាខមមិនណាងអពមីមិនទៅប្រម៉ូតប្រទេសឯងទៅចំណាយលុយទៅប្រម៉ូតប្រទេសគេឲ្យវិស័យទេសចរគេរីកចម្រើនបាទបងប្អូនមិនមែនទេខ្ញុំមកនេះគឺមកសួរសុកទុកកីឡាករជម្រើសជាតិផ្នែកម៉ូតូទឹកបាទរបស់យើងគឺធ្វើការហ្វឹកហាត់នៅប្រទេសថៃនេះបាទគឺគាត់មកហ្វឹកហាត់នៅហ្នឹងអញ្ចឹងមកលេងគាត់មកសួរសុកទុកគាត់ព្រោះគាត់គឺជាអ្នកមានសក្តានុពលជួនជាតិយើងបាទអញ្ចឹងគ្មានវីដេអូនេះមិនមែនតែខ្ញុំទៅប្រមូលប្រទេសគេណាបងអីខ្ញុំធ្លាប់ផុសលេងលេងកមុនមានអ្នកថាអញ្ចឹងបាទតាមពិតទៅខ្ញុំផុសពីប្រទេសកម្ពុជាយើងកន្លែងស្អាតស្អាតមកកណោហ្នឹងបាទបាទហើយជិះបងអូនលឿនលឿនមែនតើហើយគាត់នឹងគាត់ហាត់ម៉ូតូទឹកមិនមែនមិនធម្មតាហ្មងណាចុកដៃចុកស្មាខ្លាំងហ្មងហ្នឹងចុកចុកដូចកាន់ខ្ញុំជិះតែមួយម៉ោងឡើងរឹងខ្លួនហ្មងគឺត្រូវការប្រើកម្លាំងឲ្យគាត់ហាត់ស្ទើររាល់ថ្ងៃបាទគឺគាត់មកហាត់នៅប្រទេសថៃហ្នឹងបាទសិតតែជម្រើសជាតិ4 5នេះអស់បាទសតនៈមានស្នាដៃជួនជាតិកម្ពុជាអាយុយូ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 បាទសាសហៅណានេះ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 មកជាមួយសាច់ទឹកពេញនឹងលគេសបាយគេគេបត់តែអាដេរនេះវាកាត់ទូសាប់ថតជាមួយបងប្អូនរបស់គ្នាបាទទូសាប់នឹងបើធ្លាក់មកគឺបាទចាអឺបាទអត់អីអត់អីវិញបាទបាទចេះហីវិញចាប់បានវិញហើយវីដេអូជិះម៉ូតូទឹកនេះមានច្រើនបងប្អូនរបស់គ្នាបាទបណ្ដាខ្ញុំដាក់ឲ្យបងប្អូនទស្សនាប៉ុណ្ណឹងចុះហើយចុងក្រោយក៏សូមអរគុណខ្លាំងមែនតើសម្រាប់បងប្រុសសាលីអូមឺដែលបានទទួលស្វាគមន៍យើងខ្ញុំហើយអរគុណបងជូនពរបងកាន់តែជោគជ័យលើវិស័យម៉ូតូទឹកនេះទៀតបាទឥឡូវនេះដល់ពេលដែលខ្ញុំទាំងអស់គ្នាបាទលាទៅផ្ទះវិញហើយអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូនេះអរគុណច្រើនបាយបាយ